part of the body ផ្នែកនៃរាងកាយ body ខ្លួនshoulder cheek ដើមទ្រូង m ដៃគិតពីស្មាដល់ម្រាមhand ប្រអប់ដៃ armpit clear priest novel pchat belly muscle សាច់ដុំ wrist កដៃ finger ម្រាមដៃ fingernail ក្រចកដៃ nail ក្រចកelbow កែងដៃ index finger ចុងអុលដៃ middle finger ម្រាមដៃកណ្ដាល ring finger
finger ម្រាមដៃនាង little fingerLittle finger កូនដៃ some មេដៃសូមបងប្អូនរងចាំសិក្សាមេរៀនភាសាអង់គ្លេសផ្នែកនៃរាងកាយភាគ3បន្តទៀតសូមជួយចុច Subscribe និងរូបបណ្ដឹងផងសូមអរគុណ